มกัมพูชีทมดาวรู้จิตในพิพต้นสมัยสระบีกัมพูชีกาวาซากิสะสมอักษรสำหรับอยู่ไว้สมัยใหม่สหกาอบทอมกัมพูชีดาวเพศจะบากาจับนุ้ยสมาร์ตในขนมกาบากบอบากาบรรทับเชื้อสวรรค์บากาเลือกที่เพศจะเปิลกำลังมันเตร่โปลเปียงทาลีเตร่กันได้คณีได้จะปูเตอร์มุกเปียทาสองស្រឡាញ់កាត់ចិញ្ចពីចិត្តដែលយើងយល់ព្រមនឹងគ្នាក្តីស្នេហាពិតមិនត្រូវពលពីងថាលីត្រូវកាន់ដៃគ្នាដាច់ពូទៅមុខតែបន្តត្រឹមស្រមៃไว้คงปีกาเกิดโวมันตายโปรเงยดังรูปบองเนื้อมงเนียงเสียงแกรงพุงยืนคือจีสองสาสองสาดาแต่แต่โยชนคณีกรมเบลีเตรสไดปรับเนียงต่อเตยถ้าพุงยืนคือจีสองสาสองสาสรลันคณีอยู่หายជាវ័យដែលចាំបាច់ឲ្យគេដឹងក្បាំងគេប៉ុណ្ណាមានសងសាបានត្រឹមឈ្មោះបានត្រឹមទីរੂបែងដងរងគ្រូព្រោះស្នេហ៍លៀងកំបាំងតាអាចសុំបានទេមានមេចំណុញត្រង់នឹងឆ្លើយមកប្រលឹងឲ្យគេបានដឹងជុំមានមន្តើសងសៃក្រែងពួងយើងគឺជាសងសាសងសាដែលតែតែយល់ចិត្តគ្នាក្រុមវេលាត្រូវស្ដែងប្រាប់នាងដតីថាពួងយើងគឺជាសងសាសងសាស្រឡាញ់គ្នាយូរហើយថ្លៃជាវ័យដែលចាំបាច់ឲ្យគេដឹងត្រូវស្ដែងប្រាប់នាងដតីថាពួងយើងគឺជាសងសាសងសាស្រឡាញ់គ្នាយូរហើយថ្លៃទាំងនេះជាវ័យដែលពួងយើងចាំបាច់ឲ្យគេដឹងស្ទេតសនិកជនស្វាគមន៍មកកាន់សប្តាហ៍ថ្មីក្នុងកម្មវិធី On Flick ដែលជួបជាមួយខ្ញុំបាទយ៉ាដូរីយ៉ាសារីយ៉ាសូហ្វីឡងចានេះគឺជាសប្តាហ៍ទី2នៃកម្មវិធី On Flick ដែលបានធ្វើការចាក់ផ្សាយជាលំដាប់ក្នុងជាមួយជាមួយទាំងអស់បានទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍បាយយល់ TV ចា៎ចា៎ណាស់ដែរបើខ្ញុំសប្តាហ៍សុខសប្បាយទេអូមើលដល់មកដែរសុខសប្បាយខ្លាំងណាស់ខ្ញុំតែដល់ទីដែលសបាននឹងសម្រាប់ដែរផលផលសាមញ្ញចាចាស់ដូចសប្តាហ៍មុនចឹងណាស់អត់ដល់ចាស់តម្លៃខ្ញុំមិនខ្មៃទៅអត់បាក់កៅអ្វីដែលខ្ញុំសង្កេតរយៈពេលយូរមកហើយយូរទៀតខ្ញុំចាប់ផ្ដើមធ្វើការថតខ្ញុំសង្កេតឃើញថាតាមពីចុងសក់ដល់ចុងជើងរបស់វិយាអូហូចាក់យ៉ាស្អាតមែនទែនបាទហូមចាំមិនចាំមួយហ្នឹងអូសុំទៅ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 យ៉ារោទៅប៉ែតមិញតាមិនចឹងមិនចឹងហ៎តោះខ្ញុំញ៉ាំស្លាចាំតែចាំទៅទីណាអត់ទៅញ៉ាំស្លាណាចេះតែសាសម្រាប់ធ្ងន់ណាច
ថាអូយចង់ចង់សួរឡងតិចអឺឃើញថាអូយថ្ងៃនេះស្អាតដល់នេះឲ្យចាស់ជើងអត់មកចាស់ជើងឯងកែតើហ្នឹងហើយព្រោះសម្លេងខ្ញុំនិយាយសម្លេងបានហ្មងថ្ងៃទៅពេលដល់ស្រែកនោមនោមផ្អើចាប់អើកោអើកបីអស់អូយមកខាងជើងមិនហើយហ្នឹងបាទឃើញថាបន្ទាប់ពីបានឡងនិយាយឲ្យខ្ញុំបានធ្វើការវិភាគរួចទៀតដល់ឃើញថាល្អមែនតើបន្ទាប់ពីគាត់ចាប់អាជីពជាពិធីករចង់មកធ្វើជាពិធីករទៅធ្វើអ្នកគៀក្របីគេមានអាជីពមួយផ្សេងទៀតបាទមែនតើបន្តែខ្ញុំក៏ចាប់ម្ដងអ្វីដែលជាសំណួររបស់ចាក់យ៉ាងអត់ធួថាប្លង់មុខស្អាតអញ្ចឹងជាងជាងប្រុសអត់ក៏ប៉ុន្តែរឿងពីរនេះវាខុសគ្នាហើយបានយើងបញ្ចូលគ្នាអញ្ចឹងគេគ្រាន់តែខាងលោកគាត់មុខមកស្អាតតែមកជាងប្រុសតែល្អយើងគ្រាន់ចង់ប្រម៉ូទគាត់អញ្ចឹងណាមិនសួរជាវិញបើសិនឧបមាថាចាឧបមាឡងមានមុខដ៏មហាសែនក៏អាក្រក់ជាងគាត់អត់សួរដែរអូចាំអូតែមិនយាយលើកទៅចិត្តបានយាយចាក់យ៉ាមើលឡងនោះមានធម្មតាមើលសួរធម្មតាចេះឡងឲ្យមុខស្អាតអាចទៅឡងឡងឡងអូចាឲ្យលោកទៅហើយឲ្យចង់សួរនិយាយតិចឮថាគ្រូសាស្ត្រជាអ្នកសិល្បៈមែនទេចាចឹងប្រកាសជាប្រកាយជាងមើលទៅມັນប្រកាយមិនទេគ្រាន់តែឲ្យស្ដាប់បានចឹងណាគ្រូថាចេះជាងដែរគ្រាន់ថាបានបបពីដើមជាបបសម័យហើយចាហូនមិនថាចេះជាងចេះហូនទេណាអូមិនទៅបងមកគេហៅរបស់ចេះរបស់បុរាណក៏ចេះដែរចឹងហ៎តែជីឡៃរបស់បុរាណដល់ពេលឡើងហៅជីឡៃមានក្រុមតន្ត្រីទៀតអូចឹងជីឡៃទៅការតែម្ដងតែខ្លាចឈួតតាមិនចឹងខ្លាចឈួតច្រើនពេកមានថាជាអាជីពច្រើនតាមីរំរបស់បុរាណរបស់សម័យធ្វើជាពិធីការនីអញ្ចឹងបានហើយជាបានធ្វើដូចកាន់វិជាឲ្យបងបងស្រីទៅអត់អាយដឹងបាទមិនដឹងគ្រាប់លឹកគេនិយាយដើមអូយនិយាយខ្លៅម៉េចមិនដឹងពេលហ្នឹងគេទៅមកជួចតិចសោះតិចចោះណាព្រោះកាលនៅពីទូចហ្នឹងកាលណាយើងនៅទូចមានតមមានមុខរបរអីចាបងៗគាត់អ្នកសិល្បៈគាត់អ្នកជំនាញអញ្ចឹងបងវីបងសល់បងតរីហ្នឹងធម្មតាសម័យហ្នឹងចាតែគឺមានខុនសឺតអីណាចាខ្ញុំហ្នឹងហើយចាអ្នកៀបចំទៅអាយទៅរាជការមុខមានមកដល់ណាហូកអាយអត់ទៅមើលមើលខ្វាយអត់ទេចាចង់អត់ទេអត់ទេអូយសាប់តែមកកាក៏អត់ចេះដល់លោកសួនតិចកាលពីទីនេះប្រហែលឆ្នាំមុនថាជា10ឆ្នាំមុនហ្នឹង10ឆ្នាំមុនហើយ10ឆ្នាំក្រោយមានតែទូចតែអីបាទចាំគាត់ថាបងប្អូនខ្ញុំណាគ្រូសាតកោឆ្នៃមានលក្ខណៈសម្គាល់ពិសេសថាមួយណាក់មានមួយណាក់ខ្ពស់ទេចាបាទលក្ខណៈពិសេសឡើយបាទចាគឺទៅកាន់ទស្សនិកជនថាកម្ពស់របស់គាត់គឺជាកម្ពស់ប៉ុតដល់បែជើងកាញ់ចេញ1ម៉ែត្រ2តបាទហីលេងមើលនេះគាត់ញ៉ាំស្មាតែដែរចាពូមនចាយមនចាយអត់មិនបានកន្លះចឹងហ៎ចាយ៉ាឡោះទេ1ម៉ែត្រ3តបីដងសុំតោះណានិយាយខ្ញុំមួយម៉ាត់អត់សង្ឃឹមបើខ្ញុំមកគិតតែខ្ញុំមួយបងបងគឺថាខ្ញុំមិនសើបប្រកាសឯពូគាត់ទេថាជាយើងទាំងសម្រាប់ឲ្យគាត់ចាញ់គេដែរចាខ្ញុំតែខ្ញុំខំខ្ញុំអន់ចិត្តតែនិយាយតាមត្រង់ណាដាក់ខ្លួនហ្មងមែនមែនតែនឹងតែនិយាយអត់ដាក់ខ្លួនហ្មងគាត់ស្ទើរកំពស់ហ្នឹងវិញវិញវិញពេលដែលគាត់ចាញ់ច្រៀងគាត់ចូលសិល្បៈយើងអ្នកដែរយូរស្បែកជើងគាត់ចាដល់វគ្គនេះនេះបច្ចុប្បន្ននេះនិយាយសិល្បៈវិញនេះគាត់មិនកាត់ឲ្យយើងវិញនេះកាត់ខ្លួនឯងហ្នឹងហ្នឹងដល់គាត់ច្រងដល់ទៅប៉ុណ្្នឹងឯងចាំតែគេហួរឯងទីចោះបាទគេថានិយាយកថាហៀបអក្រក់ពីបងអមផ្សេងផ្សេងទៀតចាបាទកុំនិយាយរឿងពិតមកនិយាយលេងចឹងចាំតតខ្វិចគៀមហ៎បាទនិយាយលេងអត់ដឹងថាគេថាបន្តពីយើងធ្វើការនិយាយលេងយូរហើយឡងដូចជាមានវីដេអូមួយចង់ចែកជូនទស្សនិកជនទៅអត់បាទអញ្ចឹងដើម្បីកុំឲ្យពេលវេលាយូរក៏សូមអញ្ជើញទស្សនិកជនទាំងអស់គ្នាបងវាយអារម្មណ៍ទស្សនាវីដេអូខ្លីពាក់ព័ន្ធជាមួយកម្មវិធីរបស់យើងដូចតទៅពួកយើងមានសក្តីរំភើបរីករាយមែនទែនដែលបានមកចូលរួមនៅក្នុងកម្មវិធី show off ហើយខ្ញុំគិតថាកម្មវិធីនេះបានផ្តល់ឱកាសឲ្យអ្នកដែលមានស្នាដៃនិពន្ធបទចម្រៀងខ្លួនឯងមកបង្ហាញស្នាដៃជូនទស្សនិកជនដើម្បីទាក់ទាញការគាំទ្រពីទស្សនិកជនទាំងអស់គ្នាដើម្បីបន្តដំណើរទៅមុខទៀតខ្ញុំគិតថាកម្មវិធីបែបនេះគួរតែមានគួរតែសាមានដើម្បីឲ្យអ្នកដែលមានបទចម្រៀងតូចខ្លួនមានសមត្ថភាពមានឱកាសដើម្បីចេញមកបង្ហាញស្នាដៃខ្លួនឯងបាទនិយាយពីចាប់ដើមជា rap តាំងពីពេលមកខ្ញុំចូលទៅស្ដាប់បទពលជាការគួរអត់ដឹងថាអីចឹងហើយពេលខ្ញុំចាប់ដើមខ្ញុំឡើងខ្ញុំចាប់ដើមធ្វើសិក្សាពីវាចាប់ដើមធ្វើវារហូតដល់ស្ទឹកក្នុងនាមជាតែកង់3ខ្ញុំនឹកឃើញក៏និយាយនឹងស្រណំតាសិក្សាខ្ញុំនេះខ្ញុំសិរាហើយនៅក្នុងថ្ងៃនេះណាខ្ញុំបានចូលក្នុងកម្មវិធីដើម្បីចូលអត់ដែលវាចាប់ឡើងដោយព្រមមកសบายនៅឯខំពេកខាងកៅសិទ្ធិហោហើយខ្ញុំសบายចិត្តដោយសារមានការអង្គើសบายចិត្តដោយសារថ្ងៃនេះមានមិត្តភក្តិហើយនៅអ្នកមកគាំទ្រខ្ញុំច្រើន
ប៉ុន្មានអ្នករត់មកដោមកជីស៊ីក្លូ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 ដែលលេងយើងខ្ញុំជីស៊ីក្លូជីស៊ីក្លូជីស៊ីក្លូលោកហើយទីក្រុងជីស៊ីក្លូជីស៊ីក្លូជីស៊ីក្លូដែលលេងយើងខ្ញុំជីស៊ីក្លូជីស៊ីក្លូជីស៊ីក្លូលោកហើយទីក្រុងបន្ទាប់ពីលោកអ្នកបានទស្សនាជាមួយនឹងវីដេអូឃ្លីបឃ្លីបមកនៅពេលនេះនិយាយទៅដល់វគ្គមួយទៀតគឺវគ្គ Do and Done បាទបើសិនជាទស្សនិកជនបានទស្សនាកម្មវិធីរបស់យើងកាលពីសប្តាហ៍មុនបានដឹងហើយថាវគ្គ Do and Done គឺជាវគ្គមួយដែលនៅបង្ហាញអំពីសាច់រឿងដែលកំប្លែងរឿងរ៉ាវដែលហួសចិត្តប៉ុន្តែបង្កប់នៅសារអប់រំអញ្ចឹងមានន័យថាវគ្គនេះឃ្លីមែនប៉ុន្តែខ្លឹមចាចង់ដឹងថាសប្តាហ៍នេះណាយើងមានរឿងរ៉ាវហួសចិត្តអ្វីខ្លះដែលត្រូវបង្ហាញជូនលោកអ្នកដូច្នេះសូមរីករាយទស្សនាទាំងអស់គ្នាដូចតទៅមានអីគេខ្លះបងអូស្អាតឌីស្កោណហ៎មិនយ៉ាពូម៉ាអហលម៉ាណាចាំស្អាតចាំមកមើលណស្អាតឌីស្កោណ 50% យេនិយាយលេងយីម៉ែណាឲ្យខំជិះពីណាពីណៃមកឥឡូវអត់បានការអញ្ចឹងហ៎ស្អាតស្កាន 50% ចាំមើលស្អាតអឺអឺអឺមើលវាធ្វើរកម៉ែពួកម៉ាក់ទិញបានហើយអត់មានរឿងខ្មែរផងមានតែរឿង Hollywood អត់ចេះអង់គ្លេសអត់អញ្ចឹងចាំឲ្យខ្ញុំចាំមើលចង់មើលអារឿងអី Hollywood នឹងមើលតាម YouTube ទៅញ៉ាំមកឲ្យមកផងអីខ្មែរតែហាក់កំមើងខ្មៅកុយម៉ៅម៉ៅអីនេះអត់ដឹងនេះអត់ដឹងថាចង់មើលអស់ហើយដឹងម៉ៅក៏ច្រើនដែរហេសួស្តីស្រីស្អាតចៃដានណ៎នេះចៃដានទៅជួបរត់ដងហើយមកធ្វើអីនេះអីម៉ៅកុនមើលកុនស្មានតែមកមើលសោះអីសួរដល់អត់សួរចង់និយាយថាចេះខ្លួនឯងដូចបកកាយមើលកុនហើយណៃណោះហើយមកតិចមកទីតនិចទីតនិចធ្វើនឹងយូរហើយគេឈប់មើលហើយអីស្មានអីស្មែនហ្នឹងມັນតែរឿងអីផផគ្នាខ្ញុំមើលទៅវិញបាញ់ច្រើនពេក How speed អឺហ្នឹងក៏ហកសិនមកកុំទើទៅអស់អាស្ដៅអឯឆ្ងល់រឿងលើផែនដីយើងមិនមើលតែមើលរឿងអីភពកាឡាក់ស៊ីអីហ្នឹងមកវាអត់មានការប៉ិនអីទេមើលរឿងអីនេះចាំលឹកក្រោយមានរឿងថ្មីចាំមកមើលបើអត់ដឹងមើលរឿងអីផងមានតែអញ្ចឹងទេចឹងអូយបបាក់ម៉ែរឿងល្អមើលរបស់គេមែនថ្ងៃក្រោយឯងមើលរឿងចឹងចឹងមិនអាចស្ដាយលុយលុយហើយល្អមើលតែឯងនេះមញោផង 3D ផងអូយបាយភីស្ដាយលុយហ៎ហេធ្វើអីហ្នឹងឃើញណាសួរទៀនពងប្រហៀនហ្នឹងគ្រប់គុំសួរនោមពងតាលវលថារហូតមើលតែមើលកុនតាចាំកុនទៅមើលគ្នា